ខ្ញុំឃើញព័ត៌មានមួយនៅខេត្តព្រៃវែងពាក់ព័ន្ធនឹងសកម្មភាពមន្ត្រីនគរបាលខេត្តព្រៃវែងបង្ក្រាបបទល្មើសអឺផ្ដល់កម្ចីខុសច្បាប់មានការប្រាក់ខ្ពស់ដែលមានការចាត់តាំងដំណើររឿងដែលខ្ញុំបានដឹងខ្លះហ្នឹងសាច់រឿងវាអញ្ចេះពាក់ព័ន្ធនឹងព្រៃវែងណាគឺមានក្រុម អង្គក្រុមម្ដែងផ្ដល់កម្ចីការប្រាក់មួយដែលមានអង្គការចាត់តាំងគេផ្ដល់លុយឲ្យប្រជាពលរដ្ឋខ្ចីដោយមិនតម្រូវឲ្យមានឯកសារអីធំដុំញ៉ៃញ៉ៃទេហើយគេយកការប្រាក់ខ្ពស់បាទគេយកការប្រាក់ខ្ពស់អញ្ចឹងដោយយើងទទួលបានព័ត៌មានសម្ងាត់ណាដែលទង្វើឲ្យខ្ចីលុយនេះវាជាសកម្មភាពមួយ ដែលអាចនឹងប៉ះពាល់ទៅដល់ស្ថិរភាពសង្គមប៉ះពាល់ទៅដល់សន្តិសុខជាតិអញ្ចឹងបានក្រសួងមហាផ្ទៃក៏ដូចជាអគ្គស្នងការនគរបាលជាតិបានចាត់តាំងឲ្យនាយកដ្ឋានប្រឆាំងភេរវកម្មនៃអគ្គស្នងការដ្ឋាននគរបាលជាតិចុះទៅធ្វើការសហការជាមួយស្នងការដ្ឋាននគរបាលខេត្តព្រៃវែងដើម្បីធ្វើការស្រាវជ្រាវក្រុមផ្ដល់កម្ចីដែលមានការប្រាក់ខ្ពស់នេះ អញ្ចឹងសមត្ថកិច្ចចំណាយពេលច្រើនណាស់ដើម្បីធ្វើការស្រាវជ្រាវរហូតដល់ឈានទៅដល់ការឃាត់ខ្លួនមនុស្សមិនក្រោម50 60នាក់ទេបាទមិនក្រោម50 60នាក់ទេដើម្បីស្រាវជ្រាវរកឫសគល់ក្នុងប្រភពនៃការផ្ដល់លុយឲ្យប្រជាពលរដ្ឋខ្ចីពីព្រោះពួកនេះវាឲ្យខ្ចីការប្រាក់ខ្ពស់ឲ្យខ្ចីការប្រាក់ខ្ពស់នៅពេលដែលប្រជាពលរដ្ឋអត់មានលុយខ្ចី អឺសំទោសនៅពេលដែលប្រជាពលរដ្ឋអត់មានលុយសងគឺពួកគេប្រជាជនគេនឹងគម្រាមប្រជាជនគេនឹងទាលុយបខំទាលុយប្រជាជនអញ្ចឹងប្រជាជនអត់ជំរឿសមានតែក្រោកបះបោតបតជាមួយពួកអស់ហ្នឹងអញ្ចឹងវាអាចក្លាយទៅជាការចលាចលសង្គមមួយនៃតាមរយៈកម្ចីការប្រាក់ខ្ពស់នេះអញ្ចឹងខណៈពេលដែលសមត្ថកិច្ចនាយកដ្ឋានប្រឆាំងភេរវកម្មអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃ និងស្នងការដ្ឋាននគរបាលខេត្តព្រៃវែងកំពុងធ្វើការងារដោយដោយសម្ងាត់នេះបែរជាប្អូនអ្នកកសែតម្នាក់អូនហ៊នគាត់បានទៅ live ដើម្បីធ្វើឲ្យខូចផែនការស៊ើបអង្កេតរបស់សមត្ថកិច្ចដោយគាត់ទៅយកព័ត៌មានក្នុងនាមអ្នកកសែតតែគាត់មិនបានសិក្សាស៊ីជម្រៅអំពីករណីដែលប៉ូលីសកំពុងធ្វើការនេះវាពាក់ព័ន្ធទៅដល់សន្តិសុខជាតិវាពាក់ព័ន្ធទៅដល់ស្ថិរភាពសង្គមយ៉ាងណានោះក៏អត់ដឹងទេបាទអញ្ចឹងខ្ញុំសំណូមពរទៅប្អូនហនសូមមេត្តាបញ្ឈប់កុំធ្វើសកម្មភាពទាំងឡាយណា ដែលប៉ះពាល់ទៅដល់ការស៊ើបអង្កេតនិងការស្រាវជ្រាវរបស់សមត្ថកិច្ចដើម្បីទុកឲ្យសមត្ថកិច្ចណាគេធ្វើការស្រាវជ្រាវរកឫសគល់នៃបណ្ដាញដែលមានអង្គការចាត់តាំងក្នុងការផ្ដល់កម្ចីប្រាក់នេះកម្ចីប្រាក់មានការប្រាក់ខ្ពស់នេះទៅដល់ប្រជាជនណាអញ្ចឹងសូមប្អូនហនខ្ញុំសំណូមពរទៅប្អូនសូមឲ្យប្អូនយោគយល់ហើយផ្អាកសកម្មភាពផ្សាយរឿងនេះទុកភារកិច្ចជូនណាសមត្ថកិច្ចនាយកដ្ឋានប្រឆាំងភេរវកម្មនិងស្នងការព្រៃវែងដើម្បីគេធ្វើកិច្ចការងារនេះណាប្អូនពេលដែលសមត្ថកិច្ចធ្វើការងារចប់ប្អូនយកផ្សាយមិនផ្សាយទៅណាលទ្ធផលការងារផ្សាយមិនផ្សាយទៅតែចំពោះមុខរឿងនេះសំខាន់ណាស់ពាក់ព័ន្ធទៅនឹងស្ថិរភាពសង្គមពាក់ព័ន្ធទៅនឹងសន្តិសុខជាតិណាអញ្ចឹងសូមឲ្យប្អូនមានការយោគយល់ហើយឲ្យយល់អំពីអត្តន័យនៃពាក្យសន្តិសុខជាតិនិងស្ថិរភាពសង្គមណាមិនមែនព័ត៌មានខ្លះប្អូនឃើញអាចផ្សាយបានគ្រប់រឿងទេណាមិនមែនរឿងខ្លះផ្សាយបានគ្រប់រឿងទេអញ្ចឹងសូមឲ្យប្អូនយោគយល់កន្លែងនេះហើយរួមសហការទទួលការសហការជាមួយនឹងសមត្ថកិច្ចណាដើម្បីឲ្យសមត្ថកិច្ចបំពេញភារកិច្ចប្រកបដោយជោគជ័យឥឡូវប្អូនផ្ដាច់បណ្ដាញផ្សាយបំផ្លាញផែនការរបស់ប៉ូលីសអស់ហើយយើងសួរថាកំហុសប្អូនកន្លែងណាណាអញ្ចឹងយើងជាអ្នកកសែតធ្វើអីយើងធ្វើម៉េចដើម្បីកុំឲ្យខាតប្រយោជន៍រួមរបស់ជាតិរបស់ប្រជាជនណាគួរតែធ្វើអ្វីដែលមានប្រយោជន៍រួមណាអញ្ ញ្ចឹងបងអូនស្ដាប់បានមួយជ្រុងបងអូននិយាយអត់បានទេបងអូនត្រូវសួរសមត្ថកិច្ចសិនហើយរឿងខ្លះការងារកំពុងស៊ើបអង្កេតវិជាជីវៈរបស់ប៉ូលីសរក្សាការសម្ងាត់มันអាចមកទម្លាយឲ្យបងអូនដឹងគ្រប់ដែលបងអូនចង់ដឹងបាននោះទេអញ្ចឹងខ្ញុំសំណូមពរបងអូនឲ្យមានការយោគយល់ហើយសង្ឃឹមថាបងអូនតនេះមកជិះដែនមួយបងនៅបងនៅចាំនៅជាមួយបងអូនសានបន្ទឿនអីមកជួបជុំគ្នានេះមកណាហ្នឹងហើយរឿងព្រៃវែងនោះអត់មានរឿងប៉ូលីសណាណាធ្វើបាបប្រជាជនអត់មានទេគឺគេសមត្ថកិច្ចកំពុងតែស្រាវជ្រាវបណ្ដាញដែលមានអង្គការចាត់តាំងក្នុងការផ្ដល់លុយឲ្យកម្ចីមានការប្រាក់ខ្ពស់ពីព្រោះពួកនេះមានចេតនាទុច្ចរិតក្នុងការបង្កចលាចលទៅដល់សង្គមណាដល់សង្គមអញ្ចឹងសូមឲ្យប្អូនយោគយល់ខ្ញុំនិយាយដដែលដដែលទេឲ្យប្អូនយោគយល់កុំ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 ស្ដាប់ការរុញសក្លោចូលឡានណាហើយកុំកសាងកំហុសហើយកំហុសទៀតពីព្រោះពេលខ្លះគេជួយយើងអត់បានទេនៅពេលដែលយើងកសាងកំហុសច្រើនពេកណាកំហុសច្រើនពេកបាទអញ្ចឹងសូមផ្ដាំប្អូនទៅប៉ុណ្ណឹងហើយសង្ឃឹមថាប្អូននឹងស្ដាប់យល់នៅអ្វីដែលបងសំណូមពរហើយមកជួបបងនៅនេះនៅព្រៃច័ន្ទស្អែកឥឡូវនេះបងកំពុងតែធ្វើដំណើរតាមផ្លូវទៅហើយបាទតែគាត់ថាមេឃកំពុងតែភ្លៀងបាទមេឃកំពុងតែភ្លៀងណែភ្លៀងល្ងិតឈឹងមកអត់តាន់5ហ្មងនឹងផ្លូវជាតិលេខ5ល្ងិតឈឹងហ្មងបាទហើយហ្នឹងហើយខ្ញុំសុំ live ប៉ុណ្្នឹងទេហើយបងប្អូនយើងមួយចំនួនចង់ដឹងរឿងកបបចង់ដឹងរឿងស្អីបន្តទៀតហ្នឹងអាហ្នឹងយើងទុកឲ្យគេធ្វើការសិនទៅយើងកំពុងតាមដានហើយខ្ញុំក៏កំពុងតែធ្វើការងារខ្ញុំដែរមិនមែនខ្ញុំនៅស្ងៀមទេបាទមិនមែនខ្ញុំនៅស្ងៀមទេដូចខ្ញុំនិយាយ live សូយប់មិញអញ្ចឹងណាអស់តម្លៃម៉ានក៏ដោយខ្ញុំចំណាយលុយយកសំណាក់ហ្នឹងឲ្យទៅឡាបូគេពិនិត្យឡាបូឯករាជ្យដែលគេពិនិត្យហើយកាលណាចេញលទ្ធផលខ្ញុំអត់តបញ្ចេញមុនទេខ្ញុំទុកឲ្យកបបគេចេញមុនចេញមុនហើយខ្ញុំនឹងចេញតាមក្រោយសំណាក់យកទៅដូចគ្នាពីព្រោះខ្ញុំបានមានខ្ញុំមានបណ្ដាញសម្ងាត់របស់ខ្ញុំបាទចូលទៅយកសំណាក់នឹងបានហើយបាទចូលយកសំណាក់នឹងបានហើយហើយខ្ញុំត្រៀមយកទៅធ្វើពិសោធន៍ដើម្បីយកលទ្ធផលមកហើយឥឡូវនេះខ្ញុំមិនបញ្ចេញទុកឲ្យកបបគេចេញមុនបាទបើសិនជាកបបចេញហើយខ្ញុំចេញខាងអាដេញឡាបូខ្ញុំនេះគេចេញមកឯករាជ្យគេបញ្ជាក់ថាមានសារធាតុគីមីអាហ្នឹងល្អលេងគ្នាបាទពីព្រោះខ្ញុំខំនេះមិនមែនទៅឆ្លោះអីជាមួយមន្ត្រីទេគ្រាន់ថាចង់បានភាពត្រឹមត្រូវមួយភាពស្អាតស្អំមួយទាំងអស់គ្នាហើយគោលដៅសំខាន់គឺដើម្បីសុវត្ថិភាពប្រជាពលរដ្ឋយើងបាទសុវត្ថិភាពពលរដ្ឋយើងតែប៉ុណ្្នឹងទេអត់មានតែចង់បានអីលើសហ្នឹងទេបាទអញ្ចឹងខ្ញុំសូមបិទការ live ប៉ុណ្ណឹងហើយសូមអរគុណពេលខ្ញុំទៅដល់ព្រៃច័ន្ទវិញបើមានអីប្រែប្រួលខ្ញុំនឹងជម្រាបជូនបងប្អូននៅតាមបណ្ដាញសង្គមនៅតាម page ដែលថ្មីរបស់ខ្ញុំនេះ PVN New នេះបាទអញ្ចឹងខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា។